អូនីតាទឹកមុខស្រស់បងតានេះហើយចោះក្មួយមកអញ្ចឹងអត់ខ្មាស់គេទេណាឯងចេះសួរអញ្ចឹងតើកើតបើនីតាខ្មាស់គេស្មានតែចេញមកក្រៅអញ្ចឹងអូមែនហ្នឹងណានេះហ่าប្រហែលជាសុភាលើកទឹកចិត្តខ្លួនបានល្អហើយបើនីតាមិនខ្មាស់គេតែបើអ្នកខ្មាស់គេមិនមែននីតាទេប្រហែលជាសុភាវិញទេអូយព្រះហើយនិយាយមិនតាន់ផាត់មាត់ផងខ្មាស់គេដែរហ្នឹងសុភាចុះបើកូនខ្មាស់គេឯងនាំកូនមកទីនេះធ្វើអីណែសុភាសង្គមយើងបច្ចុប្បន្ននេះណាគេអត់គាំទ្រក្មេងដែលដើរលេងអីអញ្ញាញហ្នឹងទេគេខ្មាស់គេកូនខ្មាស់គេដឹងអត់គំនុំមកអញ្ចឹងទៀតនេះតើកូនស្ដាប់មកណាក៏មិនចាំបាច់ខ្មាស់ពួកអ្នកណាទាំងអស់ព្រោះថាពួកទាំងនោះមិនបានចិញ្ចឹមកូនសូម្បីតែមួយកម្មសេនបើកូនខ្មាស់ពួកទាំងនោះដូចជាកូនខ្មាស់ពួកដែលគ្មានខួរគិតអញ្ចឹងតោះមកជូនកូនទៅញ៉ាំអីណាតោះចង់ផ្ដាំថាគួរតែយកពេលទៅគិតគូរពីរឿងគ្រួសារខ្លះផងកុំខ្វល់ខ្វាយពីរឿងអ្នកដទៃខ្លាំងពេកព្រោះលឺមកថាទាំងប្តីទាំងកូនកំពុងតែត្រូវបានគេប្តឹងទារសំណងព្រោះតែនិយាយរឿងគេខ្លាំងពេកខ្ញុំទៅសិនហើយthank you.
ុននឹងហើយអូនរឿងវាបានចប់ហើយកូននីតាគេច្បាស់ជាធ្វើចិត្តបានឆាប់ឆាប់អត់ទេរឿងនេះវាមិនងាយចប់ឆាប់ឆាប់ទេអូពិតជាអណិតកូនណានីតាប្រកាសជាមិនអាចទទួលយកខ្សែភ្នែកដែលអ្នកដតីមើលមកគេបានកូនតើតែអាយុប៉ុណ្ណេះសោះបើជាមកត្រូវទទួលរឿងចឹងទៅហើយខ្ញុំពិតជាអណិតកូនណាបងខ្ញុំអណិតកូនខ្លាំងណាស់បងមិនល្អបងគិតតែពីក្តីសុខខ្លួនឯងភ្លេចគិតពីចិត្តអូនហើយនឹងកូនអូនក៏ខុសដែរអូនតែងតែរករឿងបងតាមចាប់កំហុសបងបង្ខំកូនបែរនេះកាំងពេលគឺធ្លាក់មកលើអូនហើយអ្វីដែលអូនខ្លាចអ្វីដែលអូនតែងតែកត់ទីបំផុតកាំងពេលក៏ធ្លាក់មកលើអូនទៅវិញអូនណាត់កូនណាគឺវាបានកាត់ឡើងលើកូនយើងហើយបងអូនណាត់នីតាណាបងអូនណាត់កូនឈប់យំទៅអូនចាំមកหาមុតបងក៏បានអត់ទេចុះចាំមកណាចង់បានប៉ុន្មានអ្នកมันបានធ្វើអីសោះគាត់តែនិយាយលេងទេធ្វើជាយំណែធ្វើដូចជាមិនដែរដេកជាមួយប្រុសហើយនៅក្នុងវីដេអូដូចជារោរៀលតែដល់តែពេលមកជួបប្រុសធ្វើអីណានិយាយលេងហ៎និយាយលេងចឹងហ៎អ្នកដែលបងគាត់តែសាច់ចំអកគឺជាជនល្មើសហ
ហើយមិនបាត់មកមកសាច់ចោលជូនរងគ្រោះវិញហ៎បានឯងឈប់យកជូនរងគ្រោះលេងសើចទៀតតែមិត្តខ្ញុំមានសភាពបែបនេះណាពួកអណិតនាងទៅហើយនាងត្រូវការការលើកទឹកចិត្តមិនមែនពាក្យមើលងាយតែត្រូវយករឿងទាំងអស់នេះមកលេងសើចទេបងបងជាមនុស្សជោគបងអូនស្រីបងណាជួបរឿងទាំងអស់នេះណាតើបងសើចចេញដែរអត់អូនស្រីខ្ញុំគ្មានថ្ងៃខ្លាចជាបែបហ្នឹងទេបើនាងខុសរបៀបភ្លើតភ្លើនបែបហ្នឹងខ្ញុំនឹងកាត់កាលនាងចោលហើយសំឡាងឲ្យតែបងអូនបងជួបរឿងទាំងអស់ហ្នឹងមានបងប្រុសជាមនុស្សអាត្មានិយមចឹងណាបងអូនបងច្បាស់ជាស្លាប់ព្រោះតែមានបងប្រុសដូចបងមិនខានទេជន់រងគ្រោះណាបែរជាទទួលយកការស្អប់ធ្វើមិនបានចុះពួកជនល្មើសទាំងអស់នោះហ៎មិនចេះពួកគេខ្លះផងទៅបើកើតជាមនុស្សណាតែឲ្យតម្លៃជន់រងគ្រោះមិនបានទេក៏ស្លាប់ទៅព្រោះរស់នៅនាំតែខូចកិត្តិយសដដែលហ្នឹងអីមកពីណាណាអពោភាពជឿជាក់អន្តរជាតិសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិតរស់រវើងរ៉ាប៊ីម៉ាឌ្រីដរីករាយគ្រប់ពេលគ្រប់ទីកន្លែងផេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតមានន័យត្រៃស្លៀកពណ៌លឿងកញ្ចក់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20% បេរូកាជំនួយកម្លាំងនិងខួរក្បាលជាមួយភាពរហ័សរហួននិងវាងវៃ Yes I can Yes we canនេះកូនយើងបាត់ចេញពីផ្ទះហើយណានីតាណាណាកូនកុំទៅឆោម៉ាក់ណាឲ្យម៉ាក់សុំតោណាកូនណាត្រឡប់មកវិញមកកូននីតានីតាកូននីតាពេលកូនចេញទៅណាប្រាប់ម៉ាក់ប៉ាដឹងផងណាកូនណាប៉ាម៉ាក់ប៉ាម៉ាក់កុំខ្វល់អត់ណាមានកូនជីកូនអត់ទេណាកូនប៉ាម៉ាក់អត់ខ្វះគេទេឲ្យប៉ាសុំទោសណាមែនហើយនីតាកូនចាប់ពីថ្ងៃនេះទៅម៉ាក់ហើយនឹងប៉ាលែងខ្វល់ពីអ្នកណានិយាយមកលើគ្រូសាស្ត្រយើងបែបណាទៀតហើយគឺម៉ាក់ប៉ាចង់ឲ្យកូនរឹងមាំគឺរឹងមាំដើម្បីម៉ាក់និងប៉ាបានអត់កូនម
ីតាណែអាយមានដឹងអត់សុភាគេនាំកូនស្រីដល់ស្អុយឲ្យលួចបើគេនឹងចូលរួមកម្មវិធីអូយអាយទៅសារតែខ្លាំងហាមកណាហើយសារមុនណាពេលមានរឿងព្រឹងដុសព្រឹងលៀងកែលម្អកូនដល់សារនឹងឲ្យស្ងាត់ឈឹងរឿងនោះតោះបាត់ល្បីទៀតណារឿងនោះអើយណែអាយដើរទៅកន្លែងណាក៏លឺតែគេនិយាយគ្រប់តែគ្នាហ្នឹងតារឿងហ្នឹងល្បីណាស់ហ្នឹងណែរឿងហ្នឹងណាធ្លាក់មកលើខ្លួនឯងវិញឯងច្បាស់ជាក្រុមគ្រាទីងស្លាប់ហើយមិនទៅអើចូលរួមសោកស្ដាយផងតែខ្ញុំមិនបានពិបាកចិត្តរហូតដល់បែកទ្រូងស្លាប់អើអូសុភាមកដល់តាំងពីកាលនោះអូយអត់មានប្រាប់អីមុនសោះអើគឺថាមុននេះពួកខ្ញុំនិយាយពីរឿងនីតានឹងឯងអើឃើញក្មួយអញ្ចឹងហួយអាមកក្មួយខ្លោចចិត្តមិនគួរណាមានរឿងអញ្ចឹងទៅលើក្មួយសោះអើអើណែពួកខ្ញុំនឹងអង្គុយនិយាយពីរឿងនេះតាហើយមិនគួរណាជួបរឿងបែបនេះតតែសោះសុភាពួកខ្ញុំចូលរួមសោកស្ដាយផងណាមិនសមណាមានរឿងបែបនេះកើតឡើងតតែសោះអើណែបន្តិចទៀតរឿងនឹងស្ងប់ស្ងាត់ទៅវិញហើយហើយផ្ដាំសួរសុខទៅមីតាផងថាពួកខ្ញុំនេះចាំលឹកទឹកចិត្តមិនចាំបាច់ផ្ដាំផ្ញើតាមខ្ញុំទេព្រោះថាកូននីតាក៏គេមកដែរអនីតាទឹកមុខស្រស់បងតានេះហើយចោះក្មួយមកអញ្ចឹងអត់ខ្មាស់គេទេណែឯងចេះសួរអញ្ចឹងតើកើតបើនីតាខ្មាស់គេស្មានតែចេញមកក្រៅអញ្ចឹងហ៎អូណែហ្នឹងណែប្រហែលជាសុភាលើកទឹកចិត្តកូនបានល្អហើយបើនីតាមិនខ្មាស់គេតែបើអ្នកខ្មាស់គេមិនមែននីតាទេប្រហែលជាសុភាវិញទេអូយព្រះអើយនិយាយមិនតាន់ផាត់មាត់ផងខ្មាស់គេដែរហ្នឹងសុភាចុះបើកូនខ្មាស់គេឯងនាំកូនមកទីនេះធ្វើអីណែសុភាសង្គមយើងបច្ចុប្បន្ននេះណាគេអត់គំត្រូលក្មេងដែលដើរលេងអីអញ្ញាញ៉ៃហ្នឹងទេគេខ្មាស់គេកូនខ្មាស់គេដឹងអត់គំនាំមកអញ្ចឹងទៀតគេតើកូនស្ដាប់មកណាក៏មិនចាំបាច់ខ្មាស់ពួកអ្នកណាទាំងអស់ព្រោះថាពួកទាំងនោះមិនបានចិញ្ចឹមកូនសូម្បីតែមកកម្មសេនបើកូនខ្មាស់ពួកទាំងនោះដូចជាកូនខ្មាស់ពួកដែលគ្មានខួរគិតអញ្ចឹងតោះមកជូនកូនទៅញ៉ាំអីណាតោះចង់ផ្ដាំថាគួរតែយកពេលទៅគិតគូរពីរឿងគ្រួសារខ្លះផងកុំខ្វល់ខ្វាយពីរឿងអ្នកដតីខ្លាំងពេកព្រោះលឺមកថាទាំងប្ដីទាំងកូនកំពុងតែត្រូវបានគេប្តឹងទារសំណងព្រោះតែនិយាយរឿងគេខ្លាំងពេកខ្ញុំទៅសិនហើយតោះកូនអភិបជឿជាក់
ឥណទានសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិតរស់រវើងត្រាបីម៉ាឌ្រីដរីករាយគ្រប់ពេលគ្រប់ទីកន្លែងផេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតមានតែស្លៀកពណ៌លឿងកញ្ចប់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20% មេរោគាជំនួយកម្លាំងនិងខួរក្បាលជាមួយភាពរហ័សរហួននិងវាងវៃ Yes I can Yes we can កុំភ័យកុំខ្លាចអីណាកូនណាពួកយើងនឹងដើរឆ្លងកាត់ឧបសគ្គនេះជាមួយគ្នាម៉ាក់ជឿថាកូនស្រីមកអាចធ្វើបានសុភើដែលតាក់តងនឹងប្រឡងយកមកប៉ែតអត់ខ្ញុំមានសិទ្ធិច្បងដែលគាត់មានអត់ទេខ្ញុំអត់សមណាស់រៀនប៉ែតទេព្រោះខ្ញុំអត់មានកិត្តិយសណាគួរពាក់កៅប៉ែតទេអត់ទេមីតាឈុតប៉ែតណាត្រូវការមនុស្សល្អដូចមីតាទៅពាក់ហើយមានអ្នកជំងឺច្រើនណាដែលចង់ឲ្យមីតាព្យាបាលណាចុះចឹងថាអត់ស្អប់ញោមទេអូដែលញោមធ្លាប់ណាគេប្រធ្លាប់មានអតីតកាលដែរហើយមនុស្សគ្រប់គ្នាតែងតែកាត់រឿងពីរយ៉ាងគឺរឿងម្សិលមិញដែលកើតមានរួចហើយនិងរឿងខាងមុខដែលមិនទាន់កើតមានមីតាមីតាជឿញោមណាមីតាជាមនុស្សរឹងមាំមីតាជាមនុស្សប្រកែមីតាដើរខុសហើយតែមិនខុសរហូតណាមនុស្សគ្រប់គ្នាតែតែមានកំហុសដូចគ្នានោះតែយើងណាត្រូវមើលថែថ្ងៃនេះឲ្យល្អបំផុតណាខ្ញុំអរគុណចន្ទាណាដែលរាប់អានខ្ញុំជាមិត្តហើយអរគុណចន្ទាដែលដាស់គឺខ្ញុំរហូតមកហើយខ្ញុំក៏សូមជួយចន្ទាដែរណាជប់សិនតំទៅណាអីណាចន្ទាចន្ទានៅទីនេះធ្វើជាមិត្តរបស់កូននីតាតើកូននីតាបានចន្ទាធ្វើជាមិត្តគឺជាសំណាងរបស់មីងទៅវិញទេនៅធ្វើជាមិត្តជាមួយកូននីតាទៅណាមែនណាចន្ទាធ្វើជាមិត្តនឹងគ្នាណា
ចុះមីងអត់ស្អប់ខ្ញុំដែលខ្ញុំជាមីងមិនស្អប់ទោះក្មួយជាអ្នកណាជាកូនរបស់អ្នកណាសំខាន់ឲ្យតែក្មួយជាមនុស្សល្អមីងរីករាយចិត្តឲ្យក្មួយនៅក្បែរនេតានិងធ្វើជាមិត្តរបស់នេតាចាមីងកូននេតាគេបានសុំមីងទៅរៀននៅសាលារដ្ឋជាមួយក្មួយអញ្ចឹងក្មួយជួយមើលថែកូននេតាផងណាមែនណោមីងនេតាមករៀនសាលារដ្ឋមួយខ្ញុំមែនណោចាគូអូនតិចតិចបានហើយនេះប៉ាគូម៉ាក់តិចតិចចឹងណាខ្លាចប្រពន្ធខឹងមែនទេអមកខំប៉ាមើលក៏ប៉ាក៏ពុំទៅគូហើយតាមកសង្គមផែនទៀតហើយណាខូចណាគូឆើឆើណាស់ប៉ានេះបងកាត់ទៅពីគូអូនចាប់បងមិនចង់គូកូននេតាខ្លះទេអីឃើញកូននេតាអង្គុយស្រួលស្រួលមួយថ្ងៃអីអរេមែនហើយអញ្ចឹងនាំគ្នាគូកូននីតាទៅណាអញ្ចឹងសម្រេចថាគូកូននីតាទាំងអស់គ្នាយេចុះសិននៅស្ងៀមបាទសុំគូមកបន្តិចណាបាទគូមកម្ដងគូឥឡូវអត់ចាក់គូមកសិនបងចាក់មកកូននីតាចុះនីតាខោចាចាក់ចុះបងគូមកកូននីតាឲ្យបានកូននីតាខ្វាខោចអូមកនេះឆ្មាចឹងឥឡូវគូមកមកចំណាយពេលជាមួយនឹងគ្រួសារគឺមានក្តីសុខបែបនឹងឯងវាមិនយឺតពេលទេមែនទេដែលប៉ាធ្វើជាប៉ាល្អសម្រាប់កូនបែបនេះនេះយើងមានសិស្សថ្មីចូលមករៀននៅសាលាយើងណែនាំខ្លួនទៅបងអូនសួស្តីគ្រូសួស្តីអ្នកទាំងអស់គ្នាបើសិនជាខ្ញុំអត់ចេះអីជួយព្រានខ្ញុំផងនីតាចូលមកអង្គុយជាមួយខ្ញុំមកចឹងនាំគ្នាអង្គុយណាអ្នកគ្រូចេញក្រៅផ្លែកាន់តែចេញវីដេអូថ្មីអពអភាពជឿជាក់អន្តទានសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិនរស់រវើងរ៉ាបៀម៉ាឌ្រីដរីករាយគ្រប់ពេលគ្រប់ទីកន្លែងភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតមានត្រៃស្លៀកពណ៌លឿងកញ្ចប់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20%
បេរូកាជំនួយកម្លាំងនិងខួរក្បាលជាមួយភាពរហ័សរហួននិងវាងវៃ Yes I can Yes we can ធំផ្លៃហឿងអស់នឹងខ្លាតបានទេអូនីតាគេត្រូវការការលើកទឹកចិត្តការឲ្យតម្លៃមិនពាក្យមើងងាយកសែផ្នែកមើងងាយមើលថោកចឹងទេមិត្តរួមណាក់មួយគ្នាគេត្រូវកសាងរឿងល្អល្អមួយគ្នាបានច្រើនព្រោះថាឆ្នាំក្រោយពួកយើងត្រូវបែកគ្នាណាខំប្រឹងប្រឡងចូលប៉ែតឲ្យជាប់ញុំមកក៏ប្រឡងចូលអាហារូបករណ៍ថ្នាក់អសសាអង់គ្លេសដូចគ្នាអញ្ចឹងស៊ូស៊ូនីតាញុំលើកទឹកចិត្តនីតាស៊ូស៊ូដូចគ្នាណាញុំលើកទឹកចិត្តចន្ទាដូចគ្នាតើគុណណាអនាគតអ្នកគ្រូប៉ែនីតាអរគុណអ្នកបងសុភាដែលបានផ្ដល់កិច្ចសម្ភារនៅថ្ងៃនេះចា៎ការដែលខ្ញុំផ្ដល់បទសម្ភារនៅក្នុងថ្ងៃនេះក៏ព្រោះតែខ្ញុំចង់ប្រាប់ទៅអ្នកគ្រប់គ្នាថាសូមបញ្ឈប់ការចែករំលែកនៅវីដេអូរបស់កូនស្រីខ្ញុំទៀតខ្ញុំជាម្ដាយខ្ញុំឈឺចាស់ខ្ញុំខូចចិត្តខ្លាំងណាស់ខ្ញុំចង់ឲ្យកូនស្រីរបស់ខ្ញុំគេរឹងមាំនឹងឆាប់បានត្រឡប់ទៅរកភាពដូចពីដើមវិញតែខ្ញុំក៏ត្រូវការការចូលរួមពីអ្នកគ្រប់គ្នាដូចគ្នាពួកយើងគួរតែបញ្ឈប់ការចែកចាយនៅវីដេអូដែលមិនល្អហើយព្យាយាមចែកចាយនៅវីដេអូដែលល្អក្នុងសង្គមវិញណាចុះតែសិស្សភាពមានអ្វីបន្ថែមទៀតទេចា៎គឺខ្ញុំចង់ឲ្យម៉ាក់ប៉ាគ្រប់រូបយកចិត្តទុកដាក់ពីអារម្មណ៍របស់កូនស្វែងយល់ពីភាពខុសប្រក្រតីរបស់ពួកគេបញ្ឈប់ការដាក់សម្ពាធបង្ខំចិត្តរបស់គេទៀតទៅព្រោះថាពេលខ្លាំងកូនកូនរបស់យើងគឺគេត្រូវការការស្រឡាញ់ពីពួកយើងជាជាងមុខមាត់ដែលយើងទទួលបានពីចំណាត់ថ្នាក់ដែលដាក់សម្ពាធទៅលើពួកគេហើយលើកទឹកចិត្តពួកគេនៅពេលដែលគេជួបបញ្ហាផ្ដល់ក្តីស្រឡាញ់ឲ្យពួកគេបានច្រើនជាជាងដែលស្ដីបន្ទោសបើសិនជាអ្នកគ្រប់គ្នាមិនចង់មានវិបត្តិសេរីដូចជាខ្ញុំទេខ្ញុំខុសហើយខ្ញុំក៏មិនចង់ឲ្យអ្នកគ្រប់គ្នាមានកំហុសដូចជាខ្ញុំដែរចុងក្រោយខ្ញុំចង់ប្រាប់ថាមេត្តាម៉ាក់ស្រឡាញ់កូន
អ្នកគ្រប់គ្នាក៏ស្រឡាញ់កូនដែរមកហើយដុកទ័រនីតាប៉ាម៉ាក់កូនស្រីរបស់ម៉ាក់បកែណាកូនអាចសម្រេចក្តីសម័យរបស់កូនបានហើយនេះសម្រាប់មនុស្សបកែកូនរបស់ប៉ាអរគុណប៉ាម៉ាក់ដែលលើកទឹកចិត្តកូនកន្លងមកមើលថែកូនឆ្លាញ់កូនកូនអរគុណខ្លាំងមែនតើកូនស្រីមកបកាយណាសុខសួរណាកូនចាដីដុកទ័រនីតាចិត្តល្អរីករាយការបញ្ចប់ការសិក្សាណាអរគុណឯណាគាត់ស្រឡាញ់តោះយើងនោះគ្នាទៅណាអរគុណតាយំធ្លាប់ខកខ្ញុំទទួលបានការលើកលែងខ្ញុំធ្លាប់នាំកិត្តិយសមិនល្អឲ្យប៉ាម៉ាក់តែប៉ាម៉ាក់អត់ដែលបោះបង់ខ្ញុំចោលកូនជាកូនកិត្តិយសរបស់ម៉ាក់ណានីតាកិត្តិយសដែលកូននាំឲ្យម៉ាក់គឺបានមកពីភាពដែលកូនរឹងមាំភាពមិនចុះចាញ់ភាពតស៊ូជំនះភាពអៀនខ្មាសចេញពីចិត្តកូនអាចហែលឆ្លងបញ្ហាបានវាជាកិត្តិយសដ៏ធំសម្រាប់ម៉ាក់ហើយនឹងប៉ា